ខ្ញុំកណាត់ផលភាពនឹងលើកយកពីទម្លាប់10យ៉ាងរបស់អ្នករៀនបកែទី1គឺអ្នករៀនបកែហ្នឹងត្រូវហូបអាហារពេលព្រឹកតាមក្បួនវិទ្យាសាស្ត្រអ្នកដែលមិនហូបអាហារពេលព្រឹករៀនមិនបកែទេអញ្ចឹងពីព្រោះយើងអត់បាយតាំងពីល្ងាចមកព្រលឹមឡើងត្រូវហូបអាហារពេលព្រឹកទ្រាប់ពោះដើម្បីឲ្យមានកម្លាំងរៀនសូត្រចំណុចទី2បើហូបអាហារត្រូវហូបឲ្យទៀងពេលវេលាបើមិនទៀងពេលវេលាវាអាចខូចក្រពះហើយវាអាចមានបញ្ហាដល់សុខភាពចំណុចទី3គឺហូបទឹកឲ្យបានច្រើនទឹកក្នុងខ្លួនយើងនេះមានធាតុទឹកប្រហែលជា 80% តែកាលណាយើងខ្សោយទឹកយើងអារម្មណ៍យើងអត់ដឹងនៅរៀនអត់ប្រកែអញ្ចឹងជាទម្លាប់មួយដែរគឺទម្លាប់ហូបទឹកយ៉ាងតិចឲ្យបាន2លីត្រប្រទឹកហ្នឹងក៏ទឹកមានជាតិរ៉ែធម្មតាចំណុចទី4គេងឲ្យបានគ្រប់គ្រាន់គ្រោះថ្នាក់សម័យបច្ចុប្បន្ននេះយុវជនប្រើ social media Facebook YouTube ច្រើនពេកគេងអត់គ្រប់គ្រាន់ងើបឡើងវាធីងធូងរៀនក៏មិនផ្ដោតអារម្មណ៍បានល្អដែរអាហ្នឹងជារឿងមួយគួរពិចារណាទាំងអស់គ្នាចំណុចទី5គឺហាត់ប្រាណតាមក្បួនពេទ្យគេប្រាប់ថាបើមិនគ្មានលុយទៅបង់កន្លែងជីមហាត់ប្រាណទេគេឲ្យយើងដើរហាត់ប្រាណមួយថ្ងៃ30នាទីហាត់ប្រាណហ្នឹងជួយឲ្យ memory យើងហ្នឹងការចងចាំយើងហ្នឹងបានល្អជួយ release stress កាត់បន្ថយ stress ជួយធ្វើឲ្យសុខភាពហ្នឹងរឹងមាំឈាមហ្នឹងដើរបានល្អកាត់បន្ថយជំងឺបេះដូងកៀងបេះដូងហើយនឹងដាច់សរសៃឈាមខួរក្បាលអញ្ចឹងការហាត់ប្រាណជារឿងមួយសំខាន់មិនមែនសម្រាប់តែអ្នករៀនទេអ្នករៀននឹងក៏សំខាន់មិនមែនអង្គុយនៅមុខ screen computer រហូតទេចំណុចទី6គឺថាត្រូវទៅរៀនជាទៀងទាត់ហ្មងដើម្បីរៀនប្រកែមិនអាចចោលសាលាបានទេត្រូវមានវត្តមាននៅក្នុងថ្នាក់ 100% ជៀសវាងតែពេលណាមានកិច្ចរវល់ចាំបាច់បំផុតទេហើយចំណុចទី7យើងរៀបចំកន្លែងរស់នៅកន្លែងរៀនហ្នឹងឲ្យមានលក្ខណៈមើលទៅគួរឲ្យចាប់អារម្មណ៍តុកសភៅអីដាក់ឲ្យសមរម្យទៅយើងចូលទៅកន្លែងហ្នឹងវាចង់រៀនតែម្ដងបើថាស្មុគស្មាញញ៉ៃៗពេកយើងអត់ទៅចង់រៀនទេចំណុចទី8ត្រូវទម្លាប់អានបើទៅណាមកណាគឺថាមានសភៅមានប៊ិចកាន់នៅដៃរហូតហើយដល់អញ្ចឹងយើងចង់មើលយើងបើកមកហើយមានអី take note យើងគូស highlight អីចឹងទៅវាជាទម្លាប់យូរយូរទៅវាកើនចំណេះដឹងមិនមែនតែកើននៅក្នុងថ្នាក់ឯងប៉ុន្តែកើននៅពេលក្រៅថ្នាក់ដើរទៅណាក៏មានសភៅទៅជាមួយដែរហើយចំណុចទី9គឺកុំទុកការងារចោលគ្រូដាក់ការងារអីឲ្យធ្វើមកដល់ផ្ទះវិញមកដល់កន្លែងវិញគឺថាចាប់ផ្ដើមធ្វើបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងគ្មានអ្នកណាធ្វើម្ដងហើយភ្លាមទាំងអស់ហេកសាងកោវត្តមិនធ្វើមួយឆ្នាំហើយទេអញ្ចឹងការងារណាក៏ដោយត្រូវចាប់ផ្ដើមបន្តិចម្ដងបន្តិចម្ដងតែកាលណាធ្វើបន្តិចម្ដងទៅយើងមានកម្លាំងផឹងបន្តទៅទៀតណាហើយចំណុចទី10គឺថាត្រូវមានចិត្តនឹងណោត្រូវមានស្មារតីរឹងមាំត្រូវមានពេលខ្លះរៀនចម្រើនសមាធិត្រូវមានពេលខ្លះស្ដាប់ធម៌ដើម្បីសាងកម្លាំងផ្លូវចិត្តវាមានកម្លាំងផ្លូវកាយផងកម្លាំងផ្លូវចិត្តផងទើបឲ្យយើងមានស្មារតីរឹងមាំបន្តការសិក្សានឹងទៅមុខទៀតអញ្ចឹងជាសរុបមកវិញទម្លាប់10យ៉ាងរបស់អ្នករៀនប្រកែគឺថាទី1ព្រលឹមឡើងត្រូវហូបអាហារពេលព្រឹកទី2ត្រូវហូបឲ្យទៀងម៉ោងទៀងពេលហើយគាត់ប៉ុន្តែហូបកុំច្រើនពេកដែរ
ហើយទី3ត្រូវញ៉ាំទឹកឲ្យបានច្រើនហើយទី4គឺគេងឲ្យបានគ្រប់គ្រាន់ទី5ហាត់ប្រាណហើយនឹងទី6ទៅរៀនទៀងទាត់ពេលវេលាទី7រៀបចំកន្លែងរៀនសូត្រកន្លែងស្នាក់នៅនឹងឲ្យបានមានបរិយាកាសល្មមនាំឲ្យចិត្តចង់រៀនទី8ទម្លាប់អានចនិច្ចកាលហើយទី9គឺកុំទុកការងារចោលហើយទី10គឺរៀនសាងកម្លាំងផ្លូវចិត្តរក្សាស្មារតីឲ្យបានរឹងមាំបើលោកអ្នកអាចធ្វើបានអាចនឹងបង្កើនសមត្ថភាពខ្លួនឯងក្នុងការរៀនសូត្រឲ្យបានខ្លាំងជាងនឹងទៅទៀតហើយលោកអ្នកប្រហែលជាមានបច្ចេកទេសផ្សេងពីលើនឹងទៅទៀតប៉ុន្តែនេះជាចំណុច10ប្រភេទដែលខ្ញុំគណៈថ្នាក់ភាពលើកមកជាជំនួយដល់ការសិក្សាជាទម្លាប់របស់អ្នករៀនបកាយអរគុណច្រើន